គឺជួយផ្លុំនៅរាល់កំទេចកំទីឬក៏លំអងធូលីដែលជាប់ទៅនឹងព្រិលធំទឹកចេញបាទដែលជួយការពារមិនឲ្យម៉ាស៊ីននឹងមានការឡើងកម្ដៅខ្លាំងបាទបាទចំពោះធុងប្រេងវិញបាទគឺមានចំណុះរហូតដល់140លីត្រដែលមិនចំណាយពេលនៅក្នុងការចាក់ប្រេងនឹងអាចប្រមូលផលបានជាបន្តបន្ទាប់ពេញមួយថ្ងៃតែម្ដងបាទចំពោះចំណុចពិសេសបន្តទៅទៀតបាទគឺមានប្រព័ន្ធបត់បែប pattern បាទដែលប្រព័ន្ធបត់បែប pattern នេះបាទគឺជាប្រព័ន្ធបត់ដែលញែកកង់ចេញពីគ្នាបាទរវាងកង់ខាងឆ្វេងនិងកង់ខាងស្ដាំបាទហើយនឹងច្រវាក់កង់ខាងឆ្វេងនិងកង់ខាងស្ដាំនោះគឺអាចបង្វិលបានគ្រប់ទិសទៅមុខទៅក្រោយឬក៏ទៅឆ្វេងទៅស្ដាំបានផងដែរបាទជួយឲ្យការច្រូតកាត់នឹងបានកាន់តែងាយស្រួលបាទនិងកាន់តែលឿនជាងមុនជាមួយនឹងឈុតអូសទាញកង់រ៉ូឡូចំនួន9គ្រាប់បាទដែលមានទំហំធំបាទនិងរឹងមាំនិងប្រើប្រាស់បានយូរបាទមួយទៀតគឺមានការផ្លាស់ប្ដូរឈុតប្រអប់លេខផ្នែកខាងមុខខាងក្រោមបាទមកផ្នែកខាងក្រោយវិញដែលជួយឲ្យម៉ាស៊ីនពេលដែលឡើងចុះភ្លឺឬក៏ចុះទីទូលចំណោតអីផ្សេងៗគឺមិនប៉ះទៅនឹងប្រអប់លេខបាទអញ្ចឹងគឺងាយស្រួលមែនទែនបាទឲ្យប្រអប់លេខនេះគឺត្រូវបានផ្លាស់ប្ដូរមកផ្នែកខាងក្រោយវិញបាទបាទមួយទៀតគឺមានប្រព័ន្ធអូតូម៉ុនរ៉ូបាទដែលប្រព័ន្ធអូតូម៉ុនរ៉ូនេះគឺអាចជួយឲ្យម៉ាស៊ីនរបស់យើងមានការលើកឡើងកម្ពស់ទៅដល់10សង់ទីម៉ែត្របាទដែលសម្រាប់ការលើកសរុបនោះគឺលើកបានរហូតដល់50សង់ទីម៉ែត្រដែលជួយឲ្យការច្រូតកាត់ដូចជាការធ្វើការនៅក្នុងដីភក់ឬដីជាប់នោះគឺងាយស្រួលជាពិសេសសម្រាប់ស្រូវដែលមានទឹកច្រើនឬក៏ស្រូវដែលដួលគឺងាយស្រួលមែនទែនចំពោះប្រព័ន្ធអូតូម៉ុនរ៉ូនេះបាទបាទអញ្ចឹងនេះគឺជាម៉ាស៊ីនច្រូតស្រូវ Kubota បាទ DC 120X